បាទ សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីកម្មវិធីមួយសម្រាប់ថត screen គឺ do recorder តែយើងត្រូវថតពីតាមបែបណាដើម្បីឲ្យវាឃើញច្បាស់មានរូបភាពច្បាស់បាទអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញការថត screen នេះគឺប្រើប្រភេទ Android គឺ sub Android ឬក៏របស់ខ្ញុំនេះគឺខ្ញុំថតតាមរយៈtablet Galaxy Tab E Galaxy Tab E ដែលខ្ញុំកំងពី Amazon មកខ្ញុំទិញតាម online Amazon បាទពីក្រៅបាទអានេះក៏វាប្រព័ន្ធប្រតិបត្តិការរបស់វាគឺប្រភេទ Android ដែរដូច Samsung ឲ្យដែរបាទព្រោះនេះវាជាប្រភេទទូរស័ព្ទប្រភេទ tablet បាទ Samsung ដែរហើយមុនបងប្អូនគ្រាន់តែទាញវាខាងលើចេះមកផាត់ពីខាងលើចេះមកបងប្អូនឃើញនឹងចំណុចនេះបងប្អូនចុចលើទៅនេះមកនេះមកបាទរួចហើយបិទវិញមកទុំទៀតបងប្អូនទៅមើលការប្រើប្រាស់របស់វាម្ដងបងប្អូននេះកន្លែងនេះ do recorder បងប្អូនបើកវាចឹងមកបាទចុចបើកវាចឹងមកដល់ចំណុចនេះបងប្អូនចុចលើ setting បាទចុចលើ setting នេះមកហើយការពិតទៅវាមានតែពីរចំណុចទេសំខាន់សម្រាប់ការប្រើប្រាស់នៅ do recorder នេះទីមួយបងប្អូនមើលនៅកន្លែងនេះគឺ record audio មកខាងក្រោមនេះបងប្អូនត្រូវ tick កន្លែង record audio នេះគោលបំណងបានជាឲ្យបងប្អូន tick លើ record audio នេះគឺដើម្បីឲ្យយើងថតទៅហើយឮសំឡេងបើសិនជាយើងអត់ tick អាហ្នឹងទេយើងថតទៅវាអត់ឮសំឡេងទេបងប្អូនបាទបន្ទាប់មកទៀតដើម្បីឲ្យឃើញរូបភាពច្បាស់ដើម្បីរូបភាពច្បាស់បងប្អូនថតវាមានជំរើសជាច្រើនអញ្ចឹងបងប្អូនចុចលើខាងលើបងប្អូននេះឃើញ video setting បងប្អូនចុចលើវាមកចុចកន្លែងនេះកន្លែងនេះបងប្អូនអាចជ្រើសរើសsetting របស់បងប្អូនជ្រើសអាលើហ្នឹងមានន័យថាវាច្បាស់ខ្លាំងបើជ្រើសរើសអាទី2នេះវាគ្រាន់តែវាច្បាស់បន្ទាប់ពីលើមកតែបើបងប្អូនចង់ VC space រាំងតិចបងប្អូនយក720នេះមកបើបងប្អូនយកអាក្រោមនេះវាអាចអត់សូវច្បាស់ហ្នឹងបើយកអាលើនេះវាច្បាស់ខ្លាំងអញ្ចឹងបងប្អូនអាស្រ័យលើការចំណង់ចំណូលចិត្តរបស់បងប្អូននេះជាទូទៅបងប្អូនយក720នេះគឺល្អដែរបាទសម្រាប់ការថតវីដេអូអីផ្សេងដល់យើងថត screen ថតអីចឹងដើម្បីវាឃើញច្បាស់ចឹងទូរស័ព្ទយើងយកប៉ុណ្ណឹងបានបាទប៉ុន្តែ iPhone ដូចពិបាកសេរីញ៉ៃបន្តិចប៉ុន្តែ iPhone យើងថតទៅរាងច្បាស់ដែរវាអូតូរបស់វាតែម្ដងតែវាមានបញ្ហាបន្តិចសម្រាប់ទូរស័ព្ទដៃ iPhone សម្រាប់បងប្អូនមួយចំនួនអត់ចេះនៅពេលដែលយើងថតរួចហើយយើងយកមក edit វានៅក្នុងកម្មវិធី Sony វានឹងមានបញ្ហាតាមរយៈដែលវាអត់ចេញរូបភាពវាឮតែសំឡេងជាដើមប៉ុន្តែអានឹងយើងអាចកែបានយើងមានកម្មវិធីមួយទៀតសម្រាប់កែវាឲ្យឃើញទាំងរូបភាពបានបាទហើយបើនិយាយពីមកបកមកខាង Samsung ឬក៏ប្រភេទប្រើប្រព័ន្ធប្រតិបត្តិការ Android នេះវិញគឺបងប្អូនងាយស្រួលបងប្អូនអាចចង់ដាក់វាច្បាស់ចង់ដាក់មិនគឺវាមានតែពីរចំណុចនេះទេសំខាន់សម្រាប់ការថតបាទហើយបើសិនជាបងប្អូនមានសំណួរផ្សេងទាក់ទងនឹងការ record ហ្នឹងបងប្អូនអាចសួរជាសំណួរមកដល់ខ្ញុំបានការពិតនៅក្នុងនេះវាមានកម្មវិធីជាច្រើនទៀតឧទាហរណ៍ថាកន្លែង live នេះអីបងប្អូននេះរូបវីដេអូនេះគឺគេឲ្យយើងអាច live វាបាន live វីដេអូជា game ជាអីអញ្ចឹងក្នុងនេះគឺបងប្អូនអាច live វាបាននៅក្នុងនេះបាទអញ្ចឹងឃើញថាកម្មវិធីនេះវាល្អដែរតែតើយើងចេះរបៀប live វាទៀតណាបងប្អូនបាទសំខាន់គឺខ្ញុំចង់បង្ហាញបងប្អូននៅពេលនេះគឺបង្ហាញឲ្យចេះអំពីការធ្វើម៉េចដើម្បីឲ្យថតឲ្យឃើញរូបភាពច្បាស់បាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេគឺបងប្អូនកុំភ្លេចជួយចុច comment និង subscribe ឲ្យ channel របស់ខ្ញុំហើយមួយវិញទៀតបើមានសំណួរបងប្អូនអាចសួរនៅខាងក្រោមបានបាទសូមអរគុណ